ៅក្នុងរឿងរ៉ាវបងប្អូនថៅកែពេជ្រទ្រីដាណាគាត់ប្រាប់ដល់អ្នកថតរូបម្នាក់នឹងឡាយឆ្វេងឆ្វាយបន្តទៀតលោកស្រីនឹងប្រើវិធានការមួយនេះហើយបើសិនតែនៅតែហ៊ាននោះបងប្អូនជាទីគោរពរាប់អានបាទលោកស្រីទ្រីដាណាបានបញ្ជាក់យ៉ាងច្បាស់ច្បាស់ថាបងប្អូនគាត់បើមានចំនួនគាត់អាចមានការលើកលែងប៉ុន្តែអ្នកដតីម្នាក់នេះគ្មានផ្លូវនោះទេនៅក្នុងសកម្មភាពនៅក្នុងការឡាយនោះយើងមើលឃើញថាគឺបានអ្នកស្រីលើបរីយ៉ាដែលជាអ្នកលក់លេដ៏មានឈ្មោះបោះសម្លេងមួយរូបបានចេញសកម្មភាពបាទបានទៅជួយជាមួយនឹងអ្នកស្រីទ្រីសុផានិតដែលគេដឹងថាអ្នកទាំងពីរមានការរាប់អាននឹងគ្នាយ៉ាងស្និទ្ធស្នាលបំផុតពាក់ព័ន្ធជាមួយនឹងបញ្ហានេះបើការព្រមានធ្ងន់ធ្ងរអំពីសំណាក់អ្នកស្រីទ្រីដាណាធ្វើឲ្យបានអ្នកគ្រប់គ្រងរបស់លោកព្រីយ៉ាមានការព្រួយបារម្ភយ៉ាងខ្លាំងបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like យ៉ាងណាមិញក្រោយពីបងស្រីត្រូវបានចាប់ខ្លួនអ្នកស្រីទ្រីដាណាបានបង្ហោះសារបាទមួយហើយមួយទៀតយ៉ាងវែងអន្លាយរៀបរាប់អំពីក្តីរំពឹងនិងទទួលបាននៅយុត្តិធម៌ចំពោះក្តីឈឺចាប់ដែលអ្នកនាងធ្លាប់បានទទួលរងនៅពេលកន្លងមកមានវីដេអូច្រើនណាស់ដែលមហាជនជាច្រើនអ្នកបានបញ្ចេញមតិយោបល់ជាបន្តបន្ទាប់ផ្សេងៗគ្នាមានទាំងអ្នកគាំទ្រចំពោះចំណាត់ការរបស់លោកស្រីទ្រីដាណាបាននឹងមានទាំងមហាជនខ្លះសំណូមពរឲ្យអ្នកនាងអភ័យទោសដល់បងស្រីរបស់ខ្លួនផងដែរស្របពេលដែលបានអ្នកស្រីទ្រីសុផានិតត្រូវបានបញ្ជូនទៅកាន់បាតុលាការហើយបានដល់ថ្នាក់ដួលសន្លប់និងបញ្ឈរភ្នែកឆ្កឹងបាររោគដង្ហើមចង្រិតបានលក់លែងសូវមានដង្ហើមរោគទៀតនោះបានឡានសង្គ្រោះបន្ទាន់នោះក៏បានធ្វើឲ្យមហាជនមួយចំនួនបើកើតក្តីអាណិតអាសូរដល់អ្នកនាងផងដែរយ៉ាងណាមិញបើក្រោយពីអ្នកស្រីទ្រីដាណាឡាយពីយប់មិញនេះបើរួចក៏បានបង្ហោះសារថាវីដេអូនេះតាំងពីយប់នេះចាប់ពីម៉ោងនេះតទៅខ្ញុំបើគិតថាអ្នកដែលថតរូបនឹងបើឡាយឆ្វេងឆ្វាយបន្តទៀតខ្ញុំនឹងគិតថាអ្នកនោះមានចេតនាមិនល្អដូចនេះនឹងខ្ញុំបាទចាត់វិធានការតាមផ្លូវច្បាប់ដែលហើយផ្ញើសារទៅកាន់អ្នកដែលចង់ពាក់ព័ន្ធនៅក្នុងរឿងនេះបាទជាសារជូនដំណឹងកុំអោយបាទថាខ្ញុំនឹងធ្វើទៅមិនបានប្រាប់មុនសូមអរគុណបញ្ជាក់ចាប់ពីម៉ោង 5:42 នាទីតទៅបាទខ្ញុំឃើញមានសកម្មភាពបែបនេះទៀតកុំថាខ្ញុំអាក្រក់នេះគឺជាសេចក្តីជូនដំណឹងទុកជាមុនបាទទៅអោយបាទសុខរៀងរៀងខ្លួនទៅគឺល្អបំផុតរឿងបងប្អូនខ្ញុំចេះដោះស្រាយហើយសូមអរគុណពាក់ព័ន្ធជាមួយនឹងបញ្ហាការឡាយឆ្វេងឆ្វាយដែលអ្នកស្រីទ្រីដាណាបានលើកឡើងគឺស្របពេលដែលអ្នកស្រីលើបរីយ៉ាដែលជាម្ចាស់ផលិតផលបាគ្រឿងសំអាងហើយក៏ជាអ្នកលក់ផលិតផលតាមអនឡាញមានឈ្មោះបោះសម្លេងមួយរូបបានចេញសកម្មភាពមួយយ៉ាងសកម្មនៅក្នុងការបាគ្រាក៏ដូចជានៅគៀកបង្កាត់ជាមួយនឹងអ្នកស្រីទ្រីសុផានិតបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like